Nơi chỉ phùng mùi đại prey chơ cỏ hồng chung vĩnh nâng plơ đầy cỏ hồng bọt bàn miên băng chah mùi ngọc ngạt manu phùng hai việt thà băng prechan pru rò dục pe prechan re bần lư việt chlo lợp tây tật đôi kinh trọ bạc. Kế nì dây thà băng nis ad bần tai ai có ngọc ngạt bần tai miên ad cầm bằng. Đà ra chỉ dụ vật chôn cây cỏ rú nơi chỉ mùi mà đại chah quát phơ ca cặp chơ chinh châm chỉ vật ngay từ ngày chỉ vật quát xà mảnh khmiên sổ bần thông khmiên ca rồng băng phủ. Mì lý chỉ côn sreiแต่มวย របស់ មេភូមិនាងរស់នៅក្នុងផ្ទះធំប៉ុន្តែចិត្តតូចនិងឯកោទោះមានគ្រប់យ៉ាងក៏នាងមិនដែលមានសេរីភាពឡើយល្ងាចមួយជោគវាសនានាំឲ្យពួកគេជួបគ្នានៅក្បែរបឹងមីលីអង្គុយយំដោយគ្មានអ្នកឃើញតារាឈប់ជើងមិនហ៊ានចិត្តប៉ុន្តែចិត្តគាត់ឈឺចាប់ដោយមិនដឹងហេតុនាងជាមនុស្សដែលនិយាយមុនអ្នកក៏ឯក៏ដូចខ្ញុំដែរមែនទេចាប់ពីថ្ងៃនោះទៅពួកគេជួបគ្នាជារៀងរាល់ល្ងាចមិនមានពាក្យសន្យាធំមិនមានការសារភាពត្រង់តែភ្នែកនិងភាពស្ងៀមគឺជាភស្តុតាងនៃសេចក្តីស្រឡាញ់ពួកគេនិយាយអំពីសុបិនដែលមិនអាចសម្រេចអំពីជីវិតដែលមិនអាចជ្រើសអំពីស្នេហាដែលមិនអាចប្រាប់នរណាមីលីចាប់ផ្ដើមសើចច្រើនជាងមុនតារាចាប់ផ្ដើមសង្ឃឹមជាលើកដំបូងក្នុងជីវិតបឹងព្រះច័ន្ទคล้ายជាពិភពទុកសេចក្តីស្រឡាញ់មិនអាចលាក់បានជារៀងរហូតមេភូមិដឹងរឿងនេះហើយកំហឹងរបស់គាត់ដូចភ្លើងឆេះព្រៃកូនស្រីមេភូមិមិនអាចស្រឡាញ់កូនអ្នកកាប់ឈើមីលីត្រូវគេបិទទ្វារតារាត្រូវគេគំរាមស្នេហាត្រូវគេហាមមេភូមិប្រកាសរៀបការឲ្យមីលីជាមួយបុរសមានអំណាចនាងយំស្ទើររាល់យប់មុខស្លេកស្មារតីបាក់បែកយប់មួយមីលីខ្សឹបនិយាយតាមបង្អួចទៅកាន់ព្រះច័ន្ទបើស្នេហាមិនអនុញ្ញាតឲ្យយប់មុនថ្ងៃរៀបការភ្លៀងធ្លាក់ខ្លាំងដូចមេឃកំពុងយំជាមួយនាងមីលីរត់ចេញពីផ្ទះដោយជើងទេនិងចិត្តបាក់បែកនាងទៅកាន់បឹងព្រះច័ន្ទកន្លែងដែលនាងធ្លាប់សើចកន្លែងដែលនាងធ្លាប់ស្រឡាញ់នាងហៅឈ្មោះតារាប៉ុន្តែមានតែសំឡេងខ្យល់ឆ្លើយតបក្នុងភាពអស់សង្ឃឹមនាងជ្រើសរើសបឹងជាជម្រើសចុងក្រោយទឹកត្រជាក់ស្ងប់ហើយងឹតព្រឹកឡើងភូមិទាំងមូលស្ងៀមតារារស់នៅដូចមនុស្សគ្មានព្រលឹងគាត់ទៅបឹងរៀងរាល់យប់និយាយជាមួយខ្យល់និយាយជាមួយទឹកនិយាយជាមួយការចងចាំរហូតដល់យប់មួយព្រះច័ន្ទពេញវង្សខ្យល់ត្រជាក់ទឹកស្ងប់នាងត្រឡប់មកវិញមីលីក្នុងរាងខ្មោចស្លៀកខោអាវពណ៌ស្ដួយថ្ងៃដែលគាត់ស្រឡាញ់នាងដំបូងខ្ញុំមិនអាចទៅណាបានទេតារាស្នេហារបស់គាត់បានចង់ប្រលឹងនាងឲ្យនៅរៀងរាល់យប់ពួកគេជួបគ្នាដូចជាមិនមានសេចក្តីស្លាប់តារាស្គមស្លេកប៉ុន្តែភ្នែកពោពេញដោយសុភមង្គលរហូតដល់យប់មួយគាត់ដេកនៅមាត់បឹងមិនភ្ញាក់ទៀតឡើយព្រឹកឡើងគេឃើញសពគាត់មុខមានញឹមដូចមនុស្សបានត្រឡប់ទៅផ្ទះចាប់តាំងពីថ្ងៃនោះទៅមនុស្សភូមិឃើញស្រមោលពីរកាន់ដៃគ្នាតើលើផ្ទៃទឹកក្រោមពន្លឺព្រះច័ន្ទស្នេហាតែមិនចេះស្លាប់ទោះជាជីវិតបានបញ្ចប់ក៏ដោយ